របៀប boost page នៅក្នុង Ad Manager។ OK ចឹងដំបូងយើងចូលមកកាន់ Ad Manager របស់យើងមកហើយចុចត្រង់កន្លែង create នេះបន្ទាប់មករើសគោលបំណងក្នុងការផ្សព្វផ្សាយរបស់យើងមកចុច continue ហើយខាងក្រោមនេះខ្ញុំរើសយក manual ចុច continue មកហើយសម្រាប់អ្នកគាត់ចង់រៀន boost page ដែលអត់គិតថ្លៃអាចចូលទៅរៀនវគ្គ free មួយនេះបានដែលគ្រាន់តែ comment ពីតាម book នៅខាងក្រោមអញ្ចឹងមកដល់កន្លែងនេះយើងឃើញមាន3មាន campaign, ad set និង ad។ អញ្ចឹងកន្លែងនេះយើងដាក់ឈ្មោះឲ្យ campaign របស់យើងមកអញ្ចឹងបន្ទាប់យើងធ្វើការដាក់ឈ្មោះហើយយើងអូសចូលមកខាងក្រោមត្រង់កន្លែងនេះយើងធ្វើការកំណត់នៅទឹកលុយរបស់យើងថាយើងចង់ boost ជា daily ឬក៏ lifetime ហើយទឹកលុយនេះយើងចង់ចំណាយប្រហែលអញ្ចឹងបន្ទាប់ពីចប់កន្លែងនេះហើយយើងមកមុខទៀតមកតែថងកន្លែងនេះយើងត្រូវធ្វើការដាក់ឈ្មោះ ad set របស់យើងហើយមកខំថងកន្លែងនេះយើងរើសនៅ conversion location តើយើងចង់ convert ជាអីតើយើងចង់ boost យក message ឬក៏យើងចង់ boost យក view យក like យក share ឬក៏ boost យកអីផ្សេងគឺយើងអាចធ្វើការរើសនៅថងកន្លែងនេះបានហើយបើសិនជាយើងចង់ boost យក page like គឺយើងចុចខាងក្រោមនេះមកអញ្ចឹងបន្ទាប់ពីយើងរើសត្រង់កន្លែងនេះហើយអូសចូលមកខាងក្រោមទៀតមកហើយថងកន្លែងនេះគឺយើងធ្វើការកំណត់នៅថ្ងៃចាប់ផ្ដើមនិងថ្ងៃបញ្ចប់នៃ ad របស់យើងហ្នឹងតើយើងចង់ចាប់ផ្ដើមពីថ្ងៃណានិងបញ្ចប់នៅថ្ងៃណាយើងធ្វើការ set វាឲ្យហើយមកចាំបន្ទាប់ពី set ថងកន្លែងហ្នឹងហើយមកដល់ខាងក្រោមនេះគឺយើងរើស audience តើក្រុមមនុស្សមួយណាដែលយើងចង់ចាប់ឬក៏ចង់ឲ្យឃើញ ad របស់យើងហើយមកដល់ខាងក្រោមនេះគឺរើសទីតាំងមកបើសិនជាយើង boost នៅស្រុកខ្មែរយើងដាក់ Cambodia ឬក៏យើងចង់ boost តែខេត្តណាយើងវាយខេត្តហ្នឹងមកហើយមកដល់ក្រោមកន្លែងនេះគឺជាកន្លែងកំណត់នៅ audience ថងកន្លែងនេះផងដែរគឺមានពីរវិធីយើងអាចធ្វើការកំណត់ដោយខ្លួនឯងក៏បានឬក៏យើងឲ្យ Facebook ហ្នឹងជួយកំណត់ឬក៏ជួយចាប់ឲ្យយើងក៏បានដែរហើយមកដល់ខាងក្រោមគឺជាទីតាំងដែលយើងចង់ឲ្យ ad របស់យើងនឹងផ្សព្វផ្សាយនៅកន្លែងណាខ្លះយើងអាចរើស manual មានន័យថាយើងកំណត់ទីតាំងនឹងខ្លួនឯងហើយបើយើងរើស advanced ក៏ឲ្យ Facebook ហ្នឹងរុញពាណិជ្ជកម្មហ្នឹងទៅដោយខ្លួនឯងតែកន្លែងណាដែល Facebook គិតថា ad របស់យើងហ្នឹងអាចដើរឬក៏មានមនុស្សដែលចាប់អារម្មណ៍ ad របស់យើងហ្នឹងអញ្ចឹងបន្ទាប់ពីហើយត្រង់ហ្នឹងយើងចុចមកមុខទៀតមកដល់កន្លែងនេះគឺអត់ខុសគ្នាទេគឺយើងធ្វើការដាក់ឈ្មោះ ad set របស់យើងមួយមកហើយថងកន្លែងនេះគឺយើងរើស page មកតើយើងចង់ boost page ណាមកដល់ថងកន្លែងកង្កងវាយើងរើស ad មកយើងអាច create ad ក៏បានឬក៏យើងអាចធ្វើការរើសនៅ post ដែលយើង post ហើយយកមក boost ក៏បានដែរអញ្ចឹងបើយើងរើសយក existing post post ដែលយើង post ហើយហ្នឹងយើងរើសមកតែយើងចង់ boost post វិញណាឧទាហរណ៍ថាខ្ញុំ boost post មួយនេះយើងចុចលើវាមកចុច continue ហើយមកដល់កន្លែងនេះគឺជា primary text គឺជាចំណងជើងគឺជាអីហ្នឹងយើងសរសេរហើយហើយហើយក្នុងកន្លែង call to action គឺយើងអាចធ្វើការបដូរក៏បានដែរយើងអាចដាក់ជាប៊ូតុងអីផ្សេងឲ្យគេ call ឲ្យគេ chat មកយើងពេលឃើញ ad ហ្នឹងក៏បានដែរហើយបើយើងចង់លុបចោលយើងចុចត្រង់កន្លែង remove នេះមកមកខាងក្រោមទៀតមកខាងកន្លែងនេះគឺជា template message នៅពេលដែលគេ chat ចូល page របស់យើងគឺវានឹងចេញបែបណាហើយខាងកន្លែងនេះអាចធ្វើការ customize ឬក៏បង្កើតថ្មីបន្ថែមទៀតបានចុច save មកវិញមកចឹងចំពោះការ set up របស់យើងនេះគឺមានតែប៉ុណ្្នឹងទេក៏ប៉ុន្តែបើសិនជាយើងអត់ធ្លាប់ boost ឬក៏យើងអត់ទាន់ភ្ជាប់កាតទេក៏យើង boost អត់កើតទេហើយបើសិនជាយើងអត់ទាន់ច្បាស់ឬក៏យើងអត់ដែល boost សោះកុំចេះតែចុចចុចអីព្រោះវាអាចនឹងខាតលុយយើងឬក៏ Facebook កាត់លុយយើងទៅមកបន្ទោសខ្ញុំ។